សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីនៅខណៈពេលនេះនាងខ្ញុំមានអត្ថបទនៃព័ត៌មានមួយមកជម្រាបជូនមានចំណងជើងថាក្រសួងបរិស្ថានចូលរួមគាំទ្រប្រដូចផ្ដាំកសាងស្ពាននិងស្នើអញ្ញត្តិធម៌មានសមត្ថកិច្ចស៊ើបអង្កេតឲ្យបានច្បាស់លាស់លើការឆេះស្ពាននេះចាំមុននឹងចូលដល់អត្ថបទនៃព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ ក្រសួងបរិស្ថាននិងសម្រាប់សម្រួលចូលរួមគាំទ្រប្រដូចផ្ដាំកសាងស្ពានពីកន្លែងដែលត្រូវបានភ្លើងឆេះនៅក្នុងដែនជំរកសត្វព្រៃភ្នំថ្នោតភ្នំពកស្ថិតក្នុងភូមិសាស្ត្រស្រុកសង្គមថ្មីខេត្តព្រះវិហារស្ពានឈើទាំងពីកន្លែងដែលត្រូវបានឆេះក្នុងខែកុម្ភៈនេះគឺជាច្រកចេញចូលទឹកចាទៅដែនជំរកសត្វព្រៃតំបន់ភ្នំថ្នោតក្រសួងបរិស្ថានបានចុះអនុសារណៈយោគយល់ជាមួយបេត្រីត ដែលមានលោកបេនដេវីសជាជនជាតិអាមេរិកកាំងជាតំណាងដើម្បីចូលរួមគ្រប់គ្រងនិងអភិរក្សតំបន់នោះនេះគឺជាការថ្លែងឲ្យដឹងរបស់លោកនេតភក្រារដ្ឋលេខាធិការនិងជារដ្ឋមន្ត្រីនាំពាក្យក្រសួងបរិស្ថានឲ្យដឹងនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2020នេះក្រសួងបរិស្ថាននិងសម្រាប់សម្រួលក្នុងការកសាង ស្ពានទាំងនេះឡើងវិញដែលនឹងធ្វើចាពីបេតុងដើម្បីជៀសវាងភ្លើងឆេះជាថ្មីម្ដងទៀតជាមួយលោករដ្ឋលេខាធិការចាលោករដ្ឋលេខាធិការក្រសួងបរិស្ថានបានអំពាវនាវដល់សប្បុរសដែលមានចិត្តស្រឡាញ់ធនធានធម្មជាតិនិងការពារអភិរក្សនៅតំបន់ដែនជំរកសត្វព្រៃភ្នំថ្នោតភ្នំពកអាចចូលរួមជាមួយក្រសួងបរិស្ថានក្នុងការងារនេះ ចាលោកបញ្ជាក់ថានេះជាទឹកចិត្តសប្បុរសធម៌និងការចូលរួមចំណែកក្នុងការកសាងស្ពានសម្រាប់ការធ្វើដំណើរឆ្លងកាត់ក្នុងតំបន់នោះជាពិសេសគឺជាច្រកចេញចូលទៅទីតាំងដែលលោកបេនដេវីសគ្រប់គ្រងអភិរក្សនិងសម្រាប់បម្រើឲ្យវិស័យទេសចរធម្មជាតិនៅតំបន់នោះតំបន់ដែនជំរកសត្វព្រៃភ្នំថ្នោតភ្នំពកដែលស្ថិតនៅក្នុងស្រុកសង្គមថ្មីខេត្តព្រះវិហារ នឹងខេត្តជំរាបមានទីមានទំហំផ្ទៃដីសរុបចា42097ហិកតាដែលក្នុងនោះលោកបេនដេវីសបានទទួលអនុញ្ញាតពីក្រសួងបរិស្ថានគ្រប់គ្រងនិងអភិរក្សលើផ្ទៃដីចំនួនជាង7000ហិកតាដែលមានសក្តានុពលធនធានធម្មជាតិនិងជីវៈចម្រុះជាច្រើនប្រភេទទន្ទឹមនឹងការផ្តល់កិច្ចសហការ អភិរក្សធនធានធម្មជាតិនៅតំបន់នោះក្រសួងបរិស្ថានតាមរយៈមូលនិធិបរិស្ថាននិងសង្គមបានផ្តល់កញ្ចប់ថវិកាចំនួន 20,000 ដុល្លារក្នុងមួយឆ្នាំសម្រាប់រយៈពេល5ឆ្នាំដោយបានចាប់ផ្តើមអនុវត្តពីដើមឆ្នាំ 2019 ចាមកដើម្បីលោកបេនដេវីសប្រើប្រាស់ក្នុងការងារគ្រប់គ្រងនិងអភិរក្សធនធានធម្មជាតិនៅក្នុងដែនជំរកសត្វព្រៃភ្នំថ្នោតភ្នំពកនេះ យោងតាមរបាយការណ៍ពីក្រសួនបរិស្ថាននៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះស្ពានចំនួន4ត្រូវបានភ្លើងឆេះបំផ្លាញដែលស្ពាននីមួយៗមានប្រវែង5.6ម៉ែត្រឬវែងជាងនេះក្នុងនោះស្ពានឈើចំនួន2ត្រូវបានលួចដុតនៅក្នុងខែកុម្ភៈឆ្នាំ2020នេះលោកនេតភក្រាបានសម្ដែងការសោកស្ដាយដែលស្ពានជាទ្រព្យសម្បត្តិសាធារណៈត្រូវបានភ្លើងឆេះជាមួយគ្នានេះ លោករដ្ឋលេខាធិការសូមស្នើឲ្យអាជ្ញាធរមានសមត្ថកិច្ចធ្វើការស៊ើបអង្កេតស្វែងរកមូលហេតុឲ្យបានច្បាស់លាស់នៃការឆេះស្ពាននេះហើយបើកចាហើយបើមានអ្នកលួចដុតត្រូវស្វែងរកមុខជនខិលខូចដែលលួចដុតស្ពានឈើនេះដើម្បីយកមកផ្តន្ទាទោសតាមច្បាប់ចាលោកនេតភក្ត្រាបានថ្លែងថាយើងនឹងមិនលើកលែងឲ្យជនល្មើសដែលបំភ្លេចបំផ្លាញសម្បត្តិសាធារណៈនោះឡើយចា ចា៎ ហើយតាក់ទងនឹងព័ត៌មាននេះគឺសូមបញ្ចប់ទៅត្រឹមនឹងចាស់សូមអរគុណសូមគោរពលា